បាទអញ្ញាគ្រូព្រះសួរប្រិមត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆានែលប្រូខេអេអូហ្វីសិយលញូថ្ងៃនេះខ្ញុំបាទសំលឹកនៅអត្ថបទបាទតកតងនឹងសិល្បៈវិញម្ដងបាទកំពូលតារាចម្រៀងដោយដំណឹងលេខលឺថាបទចម្រៀងរបស់កំពូលតារាចម្រៀងលោកព្រះសវត្តដែលបានចេញពីហងមាសកាលពីខែសីហាកន្លងទៅឥឡូវនេះលេខលឺថានឹងចេញនៅបទចម្រៀងនៅថ្ងៃអាទិត្យស្អែកនេះ ហើយប្រិមត្តចង់ដឹងថាតើលោកព្រះសវត្តបាទច្រៀងបទនៅកលាស៊ីនឹងបាទព្រោះយើងយ៉ាងណាយើងមានតែរំចាំការតាមដានទាំងអស់គ្នានៅស្អែកហើយឥឡូវនេះខ្ញុំលើកនៅអត្ថបទបាទលេខលឺនៅព័ត៌មានថាលោកព្រះសវត្តនឹងចេញបទចម្រៀងចឹងប្រិមត្តចង់ដឹងថាតើបទចម្រៀងអ្វីបាទមានចំណងជើងថាម៉េចបាទលោកនឹងយកមកបកស្រាយនៅពេលនេះឃ្លីហើយស្អែកនេះបទចម្រៀងដំបូងរបស់លោកព្រះសវត្តនៅកលាស៊ីណាវត្រានឹងចេញជាផ្លូវការ រិទ្ធីភ្នំពេញចាប់ពីថ្ងៃបោះជំហានចូលក្នុងផលិតកម្មកលាស៊ីណាវត្រាការពីចុងខែសីហាមកម្លេះប្រិមិត្តរបស់កម្ពុជារាជំរៀងលោកព្រះសវត្តបានរំពឹងអំពីការចេញផ្លូវការនៃបទចម្រៀងរបស់កម្ពុជារាជំរៀងប្រុសរូបនេះជាផ្លូវការនៅផលិតកម្មកលាស៊ីណាវត្រាហើយឥឡូវនេះដំណឹងនេះត្រូវបានលេចចេញមកហើយលោកយ៉ឹមតាស្រង់នាយកគ្រប់គ្រងផលិតកម្មបានលើកឡើងថា លោកដឹងថាប្រិមិត្តរបស់ផលិតកម្មនិងប្រិមិត្តរបស់កម្ពុជារាជំរៀងពិតជាទន្ទឹងរង់ចាំនៅចម្រៀងដំបូងរបស់កម្ពុជារាជំរៀងលោកព្រះសវត្តនៅកលាស៊ីដូច្នេះហើយផលិតកម្មបានដុតដៃដុតជើងយ៉ាងខ្លាំងនៅលើរឿងនេះផងដែរមកដល់ពេលនេះគឺអ្វីៗបានស្រេចបាច់ហើយនៅតែរង់ចាំថ្ងៃដែលចេញប៉ុណ្ណោះតាមការបញ្ជាក់របស់ថ្នាក់ដឹកនាំផលិតកម្មកលាស៊ីណាវត្រាដដែលបានឲ្យដឹងថាបទចម្រៀងដំបូងរបស់តារាចម្រៀងជើងចាស់ នឹងចេញជាផ្លូវការនៅថ្ងៃអាទិត្យស្អែកនេះតែម្ដងនៅវេលាម៉ោង 7:00 ព្រឹកនៅយូធូបឆាណែលរបស់កលាស៊ីណាវត្រាបាត់ដំបងរបស់លោកព្រះសវត្តនៅក្នុងផលិតកម្មកលាស៊ីនេះមានចំណងជើងថាខែភ្ជុំជ្រូកយំពេញត្រង់ជាចង្វាក់កន្ទ្រឹមសម្រាប់រំលេងសប្បាយនេះឱកាសបន់ភ្ជុំបិណ្ឌប្រពៃណីខ្មែរខាងមុខនេះ បាទប្រិមត្តនេះគឺតាក់ទងនឹងលោកយ៉ឹមតាស្រង់បាទប្រធានគ្រប់គ្រងផលិតកម្មកលាស៊ីណាវត្រាក៏ដូចជាអ្នកនិពន្ធដ៏ល្បីមួយរូបផងដែរបាននិយាយបានបញ្ជាក់ថាបទចម្រៀងរបស់លោកព្រះសវត្តនឹងចេញនៅស្អែកនៅថ្ងៃអាទិត្យស្អែកនេះបាទថ្ងៃទី6នៅវេលាម៉ោង7ព្រឹកនៅឆាណែលយូធូបកលាស៊ីណាវត្រាឆាណែលចង់សង្ឃឹមថាប្រិមត្តមានការគាំទ្របាទយ៉ាងច្រើនក៏កកផងដែរអរគុណណាស់ប្រិមត្តសម្រាប់ការតាមដាននៅអត្ថបទដ